តែលើមិនមើលតាតើស្រោស្រោទៅយកយកខ្ញុំខ្ញុំឲ្យមកយួរសោះវ៉ាន់ទៅព្រីតើទៅអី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 គេលេងគេចាប់ពីពីតាមេះមកហើយតាមចកេះមកអញ្ចឹងអញ្ចឹងតែលុយតិចតែឡងតែដល់តាមដល់ហើយតាមឡើងទៀតអាងែងែងែហួដាក់ក្រាក់គេអាមកអំតែឡោណាមើលណាបងលោកលោកនេះតែប្រាយប្រាយចូលដល់ហើយដល់ដល់ហើយដល់មើលដល់មិនបាត់តាស់យូរអាចាប់ទៅអាចាំមកតាមមកចាំបាច់ចាំរឡោះមកបាទអាពីអ្នកមិញប៉ិនមិញមកពីប៉ិនព្រះមិញចុកដៃថាឲ្យលឿនទៅទៅតែស្រួលប៉ុនឲ្យយ៉ាប់ទៅទេខ្លៅស្អីលូនដល់ទេពីដាក់ប៉ិនមិញពេនអើលូតមកនេះបួពីបួអាគ្រាកាន់ចោលនេះចេមលើកអើឲ្យស្មាចេមលើកស្មាចេមអើបរុកអាចានេះណាចេមដល់ដល់ដៃលើកអើមិនណាទៅឡើយនេះអូយអើស្មើនេះទៅតើតាគៀមគៀមណាគេមិនលបតាអើ